ស្វាគមន៍មកកាន់វីដេអូរំលឹកអនុស្សាវរីយ៍ព្រឹត្តិការណ៍បើកកីឡា SEA Games ឆ្នាំ2023និយាយទៅគឺលេងផុតមួយឆ្នាំបាត់ហើយលឿនមែនទែនពេលវេលាហើយពេលហ្នឹងដែរគឺខ្ញុំបានទៅចូលរួមដែរអ្នកទាំងអស់គ្នាតែដោយសារតែខ្ញុំអត់បានធ្វើការកាត់វីដេអូនឹងផុសនៅក្នុង Channel ដែរអ្នកទាំងអស់គ្នាកំពុងតែមើលហ្នឹងទេខ្ញុំមានកាត់ដែរតែកាត់ដាក់បទចម្រៀងបបងស៊ីដាវីតចឹងណាបទមហានគរហ្នឹងហើយ view គឺបាន 37k ដែរគឺច្រើនគួរសមដែរអញ្ចឹងគឺវីដេអូ vlog គឺខ្ញុំធ្លាប់ផុសនៅក្នុង channel របស់ខ្ញុំ personal មួយផ្សេងទៀតតែក្នុង channel នេះគឺអត់មានបានផុសអីសោះអញ្ចឹងចង់ដឹងថាតើសកម្មភាពទាំងមូលនៅក្នុងព្រឹត្តិការណ៍ហ្នឹងគឺមានរៀបចំយ៉ាងណាហើយក៏ដូចជាសកម្មភាពរបស់ពួកខ្ញុំផ្ទាល់ដែលចូលរួមនឹងដែរអញ្ចឹងគឺអ្នកទាំងអស់គ្នាតាមដានសកម្មភាពរបស់ខ្ញុំនៅក្នុងវីដេអូនឹងទាំងអស់គ្នាតែទងជាតិមកជួច្រើនណាឯងអង្គុយមកដល់ទងជាតិលោកគ្រូប៉ែនផាតឯងយិបសូលោកគ្រូអូខេក៏រវិបានហត់ឥឡូវនេះឡើងមកដល់លើហើយដើរមកជុំស្តាតអុយចឹងមើលចឹងអស់បានអុយហើយមើលអ្នកមកអ្នកមកជឿនជឿនជាងកីឡាជាតិតាំងខ្លាំងមែនតើមើលចង់ដឹងថាភ្លើងនឹងស្អាតមិនអីមើលហើយដាក់បាក់តពកអាឈូកសិនមកផ្ទះនឹងខ្ទង់200អញ្ចឹងមកតែមកកន្លែងចុះពណ៌
ម្តេចអគ្គមហាសេនាបតីបញ្ជូនសារ Prime Minister of the Kingdom of Cambodia តាមសម្តេចគតិព្រឹទ្ធបណ្ឌិតហ៊ុនរ៉ាណីគឹមសាSound.
ខ្ញុំសូមគោរពអញ្ជើញក្រោកឈរឡើងគោរពទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជា Ladies and gentlemen, please rise on the national លោកស្រីប្រិមត្តទីគោរពនៃទីមេត្រីជាបន្តប្រទេសនេះសូមរីករាយទេសនាមហាទេសនីយភាពសិល្បៈដំណើរជាតិកម្ពុជា Ladies and gentlemen, the National March of Cambodia.
drums. Cambodia is stepping forward with confidence, pride, and hope to transform Cambodia into a magnificent land where people live in prosperity, harmony, peace, stability, national unity, democracy, rule of law, and development. Cambodian people are moving towards digitalization to encourage and stimulate the development of technology to a new era of modernization. Score.
ច្រើនខ្លងអញណាMohammed Ali Zaifullah, medal winner for the Panchasila
Bison, Dato' Muhammad Nasir Ali with the
ចឹងថ្ងៃអ្នកទាំងអស់គ្នាវីដេអូដែលខ្ញុំបង្ហាញអ្នកទាំងអស់គ្នាតកតងជាមួយនឹងព្រឹត្តិការណ៍បើកកីឡា SEA Games គឺមានតែប៉ុណ្្នឹងឯងគឺខ្ញុំអត់បាននៅដល់ចប់កម្មវិធីអត់បាននៅដល់មើលគេដុតព្រះអគីជ័យកីឡាទេគឺខ្ញុំចេញមកមុនគឺនៅមើលតែត្រឹមតែពេលគេទៅហែតុងជាតិគ្រប់ប្រទេសឬមួយក៏កីឡាករគ្រប់ប្រទេសដែលគេដើរមកនឹងមកក៏ខ្ញុំចោះមកមុនមកដោយសារតែខ្លាចស្ទះផ្លូវអញ្ចឹងទៅណាហើយវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងពេញចិត្តវីដេអូហ្នឹងហើយក៏ដូចជាអ្នកទាំងអស់គ្នាអាចនឹងមានជាអនុស្សាវរីយ៍ដែលអ្នកទាំងអស់គ្នាចងចាំកាលពីមួយឆ្នាំមុនហ្នឹងតកតងជាមួយនឹងការចូលទៅមើលកីឡាផ្សេងៗនៅក្នុងព្រឹត្តិការណ៍ SEA Games ហ្នឹងហើយក៏ដូចជាព្រឹត្តិការណ៍បើកនិងបិទនឹងអីក៏សង្ឃឹមថាអ្នកទាំងអស់គ្នានឹងមានអនុស្សាវរីយ៍ល្អល្អជុំគ្នាស្គាល់គ្នាស្គាល់អ្នកដែលបានស្គាល់ក៏បានស្គាល់គ្នាអីចឹងទៅហើយម្ដងទៀតគឺសង្ឃឹមអ្នកទាំងអស់គ្នាចូលចិត្តហើយកុំភ្លេចជួយចុច Like Subscribe វីដេអូរបស់ខ្ញុំផងហើយជួបគ្នានៅវីដេអូខ្ញុំលើក្រោយទៀតបាយបាយអ្នកទាំងអស់គ្នា